សួស្តីបងប្អូនសូមស្វាគមន៍មកកាន់ Channel YouTube Set TV Love ថ្ងៃនេះខ្ញុំនឹងមានរបៀបមួយដែលរបៀបបង្កើត Smart Pay ឆ្នាំ2023ណាបងប្អូនដែលយើងអាចបុកហ្គេមបានហើយក៏យើងអាចទិញអ្វីផ្សេងបាននៅក្នុង app ណាដែលគេត្រូវការបុកលុយអញ្ចឹងបងប្អូនអាចទស្សនាបាននៅវីដេអូថ្មីនេះវិធីបុកមាន2បងប្អូនយើងចូលក្នុង Play Store ក៏បានយើងចូលទៅក្នុងកម្មវិធីណាដែលយើងចង់បុកក៏បានឧទាហរណ៍ថាយើងចូលក្នុងកម្មវិធីនេះមួយចាំឧទាហរណ៍ថាចង់បុកលុយដាក់លុយក្នុងកម្មវិធីនោះបាទអញ្ចឹងបុកយើងបង្កើតនៅក្នុងនោះក៏បានយើងបង្កើតនៅខាងក្រៅក៏បានយើងបង្កើតក្នុង Play Store ក៏បានតែយើងត្រូវជ្រើសរើស Gmail ណាមួយដែលពិតប្រាកដបាទ Gmail ណាមួយដែលពិតប្រាកដតែយើងគិតថាអាចបុកអាចចាំ Gmail បានអាចចាំ password បានណាបងប្អូនបាទបងប្អូនរងចាំបន្តិចច្បាស់អត់ទៅដើមបើបងប្អូនអត់ចាំទេឧទាហរណ៍ថាទៅមើល Gmail នេះមួយចាប់បាទបងប្អូនខ្ញុំរើស Gmail នេះមួយចាប់បាទសម្រាប់បង្កើត Smart Pay អញ្ចឹងបងប្អូនត្រូវបង្កើត Smart Pay បងប្អូនត្រូវចាំ Gmail ទៅចាំ passwordហើយប្រការមួយទៀតតាម Play Store ក៏បានដែរបងប្អូនតាម Play Store ក៏បានដែរអានេះខ្ញុំប្រាប់ពីវិធីរបៀបនៅដែលយើងបង្កើតក្នុងកម្មវិធីណាមួយណាដែលបងប្អូនចង់បង្កើតបាទអនឡូតយើងបង្កើតក្នុងនោះក៏បានយើងបង្កើតនៅក្រៅក៏បានណាតោះទៅបង្កើតនៅ Play Store មកបងប្អូនមកខាងពេងបាទឥឡូវខ្ញុំរើសយក Gmail នេះមួយចុះ Gmail ខ្ញុំចង់បង្កើតណាបាទ Gmail ខ្ញុំចង់បង្កើតអញ្ចឹងបងប្អូនជ្រើសរើសនៅចំណុចទី3នេះកាលនេះ payment និង subscribe អញ្ចឹងបងប្អូនជ្រើសរើសយកទី3នឹងមកបាទជាស្រ័យថយវិញបងប្អូនជ្រើសរើសយកទី3នឹងមកបាទបងប្អូនជ្រើសរើសយកទី3នឹងមកបាទបន្តមកបងប្អូនជ្រើសរើសនៅកន្លែង payment នេះខាងលើនោះទី1នោះបាទសូមបងប្អូនចាំមកលេខបាទហើយបន្តមកខាងក្រោមនេះគេមាន2បាទតែបងប្អូនមាន SIM 2បងប្អូនទៅបិទ SIM 1ឧទាហរណ៍ថាប្រើក្នុងទូរស័ព្ទហ្នឹងប្រើ SIM 2ប្រើ97លើប្រើ Smart អញ្ចឹងបងប្អូនត្រូវបិទ97ចោលមួយសិនព្រោះ Smart Pay នេះយើងបង្កើតបានតែលេខ Smart ទេបងប្អូនត្រូវទុកតែលេខ Smart ទេលេខ97បងប្អូនត្រូវបិទសេវាចោលសិនបិទសេវាចោលសិនណាអញ្ចឹងបងប្អូនណាខាងគេឲ្យមាន2ជម្រើសខាងក្រោមនេះឧទាហរណ៍ថាយើងមានកាតធនាគារអីហ្នឹងគេឲ្យយើង add credit card ធនាគារយើងបង់តាមធនាគារក៏បានអីក៏បានហើយទី2ទី1ខាងលើនេះ add Smart Pay ហ្នឹងគឺយើងមានន័យថាយើងបុកលុយតាមកាតអញ្ចឹងខ្ញុំជម្រើសទី1សិនខ្ញុំបង្កើតទី1សិនឲ្យបងប្អូនមើលសិនបាទឧទាហរណ៍ថាអញ្ចឹងតាយើងចុច enable មកបាទតែឈ្មោះនេះជាឈ្មោះរបស់ខ្ញុំទេណាបងប្អូនមិនអាចដាក់តាមខ្ញុំបានទេតែបើ address បើអីបងប្អូនអាចដាក់តាមខ្ញុំបានបាទ address ដាក់មកស្រួលទៅបងប្អូនមកយើងដាក់ធុងឈូកមួយមកបាទដាក់271ចេះអីចឹងមកបាទ address យើង271ចឹងទៅបាទហើយខាងក្រោមនេះស្អីគេបាទខាងក្រោមនេះកន្លែងដែលយើងអាស្រ័យថាយើងនៅបច្ចុប្បន្នហ្នឹងបាទយើងនៅណាឥឡូវខ្ញុំនៅថតដាក់ថាសែនសុកបងប្អូនអាចដាក់តាមខ្ញុំក៏បានដែរបាទបងប្អូនបង្កើតតាមខ្ញុំមកក៏បានដែរបាទថាសែនសុកបាទថាសែនសុកបាទហើយនេះ City ណាទីក្រុងបាទបងប្អូនដាក់មកភ្នំពេញ
បាទភ្នំពេញហើយ passcode នេះ passcode បងប្រទេសយើងនៅទីក្រុងភ្នំពេញគឺ 12000 បាទបាទបងប្អូនភ្នំពេញហើយនៅបាទនឹងមានប៉ុណ្ណឹងបងប្អូនភ្នំពេញតាមខ្ញុំមកមួយមកបាទភ្នំពេញដាក់មកបងប្អូនតាមខ្ញុំមកស្រួលទេបាទបងប្អូនភ្នំពេញដាក់តាមខ្ញុំមកបាទបន្ទាប់មកបងប្អូនចុច save បាទនេះគឺបានជាការស្រេចបាទបានជាការស្រេចបងប្អូនអាចនេះបានអាចបុកលុយបុកអីបានគឺបានតែប៉ុណ្ណឹងបាទគឺបានជាការស្រេចបងប្អូនបុកលុយមកបងប្អូនចង់ដឹងពីរបៀបការបុកលុយបងប្អូនអាច comment នៅខាងក្រោមមកខ្ញុំធ្វើពីរបៀបនៃការបុកលុយនៅវីដេអូខាងក្រោយបន្ថែមទៀតជូនបងប្អូនបាទបងប្អូនបាទខ្ញុំមានតែប៉ុណ្្នឹងទេវីដេអូរបស់ខ្ញុំជាចុងក្រោយសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ